លោកលោកស្រីអ្នកនាងកញ្ញាប្រិមមនស្ដាប់ជាទីមេត្រីលំដាប់តទៅនេះសូមគោរពអញ្ជើញលោកអ្នកធ្វើការតាមដានស្ដាប់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិលោកប្រយុទ្ធច័ន្ទអោចាក្នុងមុខតំណែងនាយករដ្ឋមន្ត្រីដដែលបន្ទាប់ពីតុលាការសម្រេចឲ្យរួចផុតពីការចោទប្រកាន់តុលាការខ្ពស់បំផុតរបស់ថៃកាលពីថ្ងៃពុធទី2ខែធ្នូបានសម្រេចឲ្យលោកនាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអោចារួចផុតអំពីការចោទប្រកាន់រំលោភក្រមស
ធម្មនុញ្ញថៃបានសម្រេចលើបណ្ដឹងប្តឹងដោយគណៈបកប្រឆាំងភឿថៃដែលចោទថាលោកប្រយុទ្ធច័ន្ទអូចាបានរំលោភច្បាប់ដោយសារតែបន្តស្នាក់នៅក្នុងផ្ទះយោធាក្នុងបន្ទាយទាហានបើទោះបីជាលោកបានលាឈប់ពីមេបញ្ជាការកងទ័ពកាលពីខែកញ្ញាឆ្នាំ2014ទៅហើយក្តីបណ្ដឹងចោទប្រកាន់ថាលោកបានរំលោភមាត្រាច្បាប់មួយចំនួនក្នុងរដ្ឋធម្មនុញ្ញដែលហាមនាយករដ្ឋមន្ត្រីទទួលបានផលប្រយោជន៍ពីបណ្ដាទីភ្នាក់ងាររដ្ឋឬក៏ក្រុមហ៊ុនសហគ្រាសដែលជាទំនាស់ផលប្រយោជន៍បើសិនជារដ្ឋមន្ត្រីណាម្នាក់ត្រូវបានរកឃើញកំហុសដូច្នេះមន្ត្រីនោះនឹងត្រូវដកសិទ្ធិនិងបង្ខំឲ្យចាកចេញពីមុខតំណែងបើទោះបីជាយ៉ាងនេះក្តីក្រុមមេធាវីរបស់ប្រយុទ្ធច័ន្ទអូចាបានលើកឡើងការពៀក្តីអះអាងថាការដែលនាយករដ្ឋមន្ត្រីបន្តស្ថិតនៅក្នុងបន្ទាយទាហានដូច្នេះដោយសារតែនិវេសស្ថានផ្លូវការរបស់នាយករដ្ឋមន្ត្រីកំពុងជួសជុលនិងកែលម្អថ្មីនិងនាយករដ្ឋមន្ត្រីខ្លួនលោកក៏មានការព្រួយបារម្ភអំពីសន្តិសុខផ្ទាល់ខ្លួនផងដែរការសម្ដែងក្តីនេះបានកើតមានឡើងចំពេលដែលលោកប្រយុទ្ធប្រឈមទៅនឹងការតវ៉ាប្រឆាំងរាប់ខែទៅហើយពីចលនាគាំទ្រលទ្ធិប្រជាធិបតេយ្យដឹកនាំដោយពួកនិស្សិតដែលទាមទារឲ្យការចោះចេញពីតំណែងរបស់លោកដោយសារតែពួកគេយល់ឃើញថាលោកចូលកាន់តំណែងជានាយករដ្ឋមន្ត្រីស៊ីវិលតាមរយៈការបោះឆ្នោតដែលមានការរៀបចំទុកជាមុនមួយសូមរំលឹកផងដែរថាការនៅជាអគ្គមេបញ្ជាការកងទ័ពឧត្តមសេនីយ៍ប្រយុទ្ធបានដឹកនាំកងទ័ពធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលដឹកនាំដោយគណៈបកភឿថៃនេះនៅឆ្នាំ2014បន្ទាប់មកលោកដឹកនាំរបបនេះសឹងអស់រយៈពេល5ឆ្នាំក្នុងនាមជានាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលយោធាការបោះឆ្នោតសកលកាលពីឆ្នាំមុននាំឲ្យលោកវិលមកកាន់តំណែងដដែលវិញតាមរយៈគណៈបកតំណាងឲ្យយោធាមួយការតវ៉ាប្រឆាំងបច្ចុប្បន្នចោទប្រកាន់ថារដ្ឋធម្មនុញ្ញឆ្នាំ2017បង្កើតឡើងក្រោមរបបយោធាជួយឲ្យគណៈបកដែលយំយោធាមួយនេះមានប្រៀបដោយអយុត្តិធម៌នៅក្នុងការបោះឆ្នោតនិងការជ្រើសរើសនាយករដ្ឋមន្ត្រីសូមបញ្ជាក់ផងដែរថានៅ12ឆ្នាំមកនេះតុលាការធម្មនុញ្ញថៃបានកាត់សេចក្តីទម្លាក់នាយករដ្ឋមន្ត្រី3រូបទៅហើយតែសត្វតែជានាយករដ្ឋមន្ត្រីដែលស្និទ្ធទៅនឹងអតីតនាយករដ្ឋមន្ត្រីថាក់ស៊ីនស៊ីណាវ៉ាត់ដែលក៏ត្រូវទម្លាក់នៅក្នុងរដ្ឋប្រហារយោធាកាលពីឆ្នាំ2006តុលាការធម្មនុញ្ញមួយនេះក៏ដូចជាយោធាត្រូវបានចាត់ទុកជាសសរមួយនៃស្ថាប័នរាជានិយមរូបភាពគ្រូពេទ្យអបអ្នកជំងឺវ័យចំណាស់ម្នាក់ផ្ទុះការចាប់អារម្មណ៍រំភើបពេញពិភពលោកសហរដ្ឋអាមេរិករូបភាពគ្រូពេទ្យម្នាក់ពាក់ស្រោមដៃនឹងម៉ាស់កំពុងតែអោបលំលោមអ្នកជំងឺកូវីដ -19 វ័យចំណាស់ម្នាក់ចំថ្ងៃបុណ្យពិសេសនៅសហរដ្ឋអាមេរិកនាំឲ្យមានការក្តុកក្តួលនិងរំភើបបំផុតដោយវាមាននិមិត្តរូបនៃក្តីអស់សង្ឃឹមរបស់បណ្ដាជនរងគ្រោះដោយសារជំងឺកូវីដ -1 នេះនិងអារម្មណ៍ខ្លោចចិត្តអាណិតអាសូរដល់បុគ្គលិកព្យាបាលរូបភាពនេះត្រូវបានគេថតកាលពីថ្ងៃទី26ចំថ្ងៃបុណ្យរបស់សហរដ្ឋអាមេរិកជាថ្ងៃដែលជួបជុំសាច់ញាតិគ្រួសារនៅមន្ទីរពេទ្យនៅក្នុងទីក្រុងហូស្គុនរដ្ឋតិចសាសលោកវេជ្ជបណ្ឌិតប្រមុខផ្នែកសង្គ្រោះបន្ទាន់នៃមន្ទីរពេទ្យបានរៀបរាប់កាលពីថ្ងៃទី30ខែវិច្ឆិកាតាមទូរទស្សន៍ CNN ថាខ្ញុំស្ថិតនៅក្នុងក្រុមកូវីដហើយខ្ញុំបានឃើញអ្នកជំងឺវ័យចំណាស់នោះស្ថិតនៅក្រៅក្រែដោយគាត់ចង់ចេញពីក្រែហើយគាត់យំផងខ្ញុំបានទៅជិតគាត់រួចក៏សួរគាត់ថាហេតុអ្វីបានជាយំគាត់និយាយមកកាន់ខ្ញុំថាខ្ញុំចង់ទៅជាមួយប្រពន្ធរបស់ខ្ញុំពេលនោះខ្ញុំបានអោបគាត់គ្រូពេទ្យរូបនោះក៏បានបន្តថាខ្ញុំមិនទាំងដឹងថាមានគេលួចថតខ្ញុំនោះទេគាត់កំពុងតែយំហើយក្រោយមកក៏ឈប់យំវិញលោកគិតថាអ្នកជំងឺរូបនេះពិតជាមានអារម្មណ៍ឯកោខ្លាំងណាស់និងពោពេញទៅដោយភាពក្រៀមក្រំហើយរូបលោកក៏ដូចជាអ្នកជំងឺនោះដែរតាមគ្រូពេទ្យរូបនោះបាននិយាយថា
អ្នកជំងឺវ័យចំណាស់នោះក្រោយមកក៏មានសុខភាពល្អប្រសើរវិញហើយគាត់អាចចាកចេញពីមន្ទីរពេទ្យមុនដំណាច់សប្តាហ៍នេះដោយប្រទេសជាច្រើនលើពិភពលោកដែលសហរដ្ឋអាមេរិកកំពុងតែប្រឈមមុខនឹងរលកថ្មីនៃការឆ្លងរាលដាលខ្លាំងនៃវីរុសកូវីដ-19 ចំនួនអ្នកបាត់បង់ជីវិតថ្មីរហូតដល់ទៅ2564នាក់នេះគឺជាចំនួនអ្នកបាត់បង់ជីវិតខ្ពស់បំផុតដែលពុំធ្លាប់មានចាប់តាំងពីដំណាច់ខែមេសាមកក្រៅពីអ្នកបាត់បង់ជីវិត24ម៉ោងចុងក្រោយនេះនៅសហរដ្ឋអាមេរិកក៏មានអ្នកឆ្លងវីរុសថ្មីរហូតដល់ទៅ13ម៉ឺននាក់ដែលនាំឲ្យចំនួនអ្នកឆ្លងសរុបកើនឡើងរហូតដល់ទៅ13,300នាក់ ជាមួយអ្នកបាត់បង់ជីវិតកើនរហូតដល់ទៅ26,900នាក់លើពិភពលោកចំនួន អ្នកឆ្លងវីរុសបានកើនឡើងរហូតដល់ទៅ68,800នាក់និងអ្នកបាត់បង់ជីវិតរហូតដល់ទៅ1,438នាក់បន្ទាប់ពីអាមេរិកប្រទេសរងផលប៉ះពាល់ខ្លាំងជាងគេទីពីរលើពិភពលោកគឺប្រទេសឥណ្ឌាដែលមានអ្នកឆ្លងរហូតដល់ទៅ9,500នាក់និងអ្នកបាត់បង់ជីវិតរហូតដល់ទៅ13,700នាក់ ប្រេស៊ីលអ្នកឆ្លងកើនរហូតដល់ទៅ6,340នាក់និងអ្នកបាត់បង់ជីវិតរហូតដល់ទៅ75,400នាក់សកម្មជនច្រើនបំផុតកំពុងជាប់ឃុំឃាំងនៅប្រទេសវៀតណាមយោងតាមអង្គការលើកលែងទោសអន្តរជាតិចំនួនសកម្មជនដែលជាប់ឃុំឃាំងនៅប្រទេសវៀតណាមពេលនេះកើនឡើងច្រើនខ្លាំងបំផុតក្នុងរបាយការណ៍មួយបានចេញផ្សាយកាលពីថ្ងៃទី1ខែធ្នូ អង្គការសិទ្ធិមនុស្សនោះក៏បានចាប់ប្រកាន់វៀតណាមផងដែរថាមានការត្រួតពិនិត្យ Facebook ហើយនិង Google ក្នុងប្រទេសអាស៊ីអាគ្នេយ៍មួយនោះ តាមរបាយការណ៍និយាយថាមានអ្នកទោសមនសិការយ៉ាងតិចណាស់ 170 នាក់នៅវៀតណាមក្នុងនោះប្រមាណជាង 70 នាក់កំពុងមានទោសជាប់គុកដោយសារតែសរសេរសារនានាបង្ហោះរិះគន់រដ្ឋាភិបាលតាមបណ្ដាញសង្គមពិសេសគឺតាម Facebook និងតាម Google បាននិយាយបន្តថាការពីដើមមានក្តីសង្ឃឹមទៅលើការបើកទូលាយសេរីភាពនៃការសម្ដែងមតិក្នុងប្រទេសមួយនេះតាមបណ្ដាញសង្គមវាជាការប្រែក្លាយដល់រហ័សទៅជាតំបន់ដែលគ្មានសិទ្ធិសេរីសម្រាប់មនុស្សព្រោះរាល់ការប្រឆាំងដោយសន្តិវិធីឬការរិះគន់រដ្ឋាភិបាលវៀតណាមតាមបណ្ដាញសង្គមត្រូវមានការត្រួតពិនិត្យយ៉ាងតឹងរ៉ឹងចំនួនបច្ចុប្បន្ននៃអ្នកទោសសម្ដែងមតិក្នុងប្រទេសមួយនេះបានកើនឡើងដល់កម្រិតខ្ពស់ចាប់តាំងពីអង្គការមួយនោ
ះនៅវៀតណាមផងដែរមកទល់នៅពេលនេះមិនទាន់មានការអត្ថាធិប្បាយណាមួយពីក្រសួងការបរទេសវៀតណាមនៅឡើយនោះទេពីរបាយការណ៍មួយនេះក៏ទោះបីជាមានការកែតម្រង់ខាងសេដ្ឋកិច្ចនិងមានការបើកចំហទៅរកការផ្លាស់ប្ដូរសង្គមក្តីតែបកកុម្មុយនីសវៀតណាមនៅតែកាន់អំណាចនៅតែត្រួតពិនិត្យយ៉ាងតឹងរ៉ឹងលើបណ្ដាញសារព័ត៌មានហើយមានការអនុគ្រោះតិចណាស់ដល់ពួកប្រឆាំងនិងការបង្កើតការគាបសង្កត់លើពួកប្រឆាំងនិងពួកសកម្មជនរយទ័របានរាយការណ៍កាលពីខែមុនថាអាជ្ញាធរវៀតណាមបានគម្រាម Facebook ពីការបិទសេវាកម្មប្រសិនបើបណ្ដាញសង្គមមួយនេះមិនព្រមទទួលយកការត្រួតពិនិត្យនិងបណ្ដាខ្លឹមសារនយោបាយថែមទៀតនោះទេនិងគោរពទៅតាមបណ្ដាច្បាប់របស់ស្រុកវៀតណាមនោះបាទលោកស្រីបងប្អូនជនរួមជាតិជាទីគោរពនិងជាទីមេត្រីដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមលោកអ្នកជួយចុច Subscribe ហើយចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីបន្ថែមពីការអាប់ឡូតរបស់ Channel សំណាងសុកជាបន្តបាទសម្រាប់បងប្អូនដែលចង់ស្ដាប់នៅការអានសៀវភៅសូមចូលទៅក្នុង Channel YouTube STV Spoke Read បន្ទាប់ពីខ្ញុំបានអានជូននៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិចែកជូនទៅកាន់បងប្អូនជនរួមជាតិយើងបានតាមដានស្ដាប់រួចហើយឥឡូវនេះយើងមកធ្វើការពិភាក្សានិងអត្ថាធិប្បាយខ្លះៗអំពីព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិទាំងនោះបើយើងឃើញថាសម្រាប់ព្រឹត្តិការណ៍ព័ត៌មានទី1ដែលយើងនិយាយអំពីតុលាការថៃព្រមទុកពេលបាទសម្រាប់ទីកន្លែងនិងអរិយុរដ្ឋមន្ត្រីដដែលគឺនៅតែបន្តក្នុងការបន្តជានាយករដ្ឋមន្ត្រីរបស់ប្រទេសថៃដដែលបាទអញ្ចឹងនេះគឺជាដំណឹងដ៏រីករាយមួយសម្រាប់អ្នកដែលគ្រប់គ្រងលោកប្រយុទ្ធច័ន្ទអូចាគឺលោកនៅតែឈរជាមុខតំណែងនាយករដ្ឋមន្ត្រីដដែលបន្ទាប់ពីតុលាការបានសម្រេចចោទរួចផុតអំពីការចោទប្រកាន់នោះលោកលោកស្រីប្រិមិត្តបងប្អូនជាទីមេត្រីរយៈពេលជាច្រើនខែមកហើយដែលយើងឃើញថាបាតុកររបស់ប្រទេសថៃបានមានទាំងក
crom tiang crom tai ma dong ba keu chenh mok dambei thveu ka to va hai ka to va nu tiet saot ko mien chraen dae ba samrab ka to va te leu ka tomleak lok prayut chan ocha chenh pi damnai niyuk rop mantrei ko mien ka to va te leu ka kat ban thoy amnaich robos preah maha ksat nu ko mien ញ្ចឹង ឥឡូវ នេះ គឺ តុលាការ បាន សម្រេច ឲ្យ លោក ប្រយុទ្ធ ច័ន្ទ អូចា នៅ បន្ត តំណែង ជា នាយក រដ្ឋ មន្ត្រី ដដែល ញ្ចឹង យើង ចាំ តាម ដាន បន្ត ទៅ ទៀត ថា ក្នុង ខណៈ ពេល ដែល តុលាការ បាន ចេញ ដេកា សា ក្រម យល់ ព្រម ឲ្យ លោក ប្រយុទ្ធ ច័ន្ទ អូចា នៅ តែ បន្ត តំណែង ទៀត នោះ តើ ក្រុម បត្តកោ គាត់ នឹង មាន អារម្មណ៍ យ៉ាង ម៉េច ដែរ បាទ ពី ព្រោះ ច្រើន ខែ មក ហើយ ដែល ក្រុម បត្តកោ ទាមទារ hai ca đài chào bậc căn nô cư chào bậc căn từ lơ lục prayut chan ao cha tha ban lia lên trên trên pi ở đầm sân này từ háo nơi tại bản to sân nặng nơi bà tia thì hiền tiệt anh chẳng hạn á bà tia vô thiệt tiệt anh chẳng từ tái pe đà lang từ là ca nô cư miền cái hào tham mê thì vì ca pi cái đây là bảo lục prayut chan ao cha nước ban lược lang tha ca đại lục prayut chan ao cha lục sân nặng nơi tì nô đòi xa tì mũi cư cái này nó bảo lục miền ca chua chua lấy xem xem chẳng tới hay nâng lục khai cài miền bảy hà nam mũi tẹt tông cho mũi nâng số vật từ phía chợ đàm bà chẳng dừng nâng chấm ta bẩn to từ tiếc nông sơn thanh là phía mũi nít tha ta nâng miền rương ở vây cát lang kha nơi pe đài từ là ca bàn cắt sợi dây bài được chưa nè bà ba sầm rập rương bẩn to tiếc nó cứ rương tì pì bà dương co để dây âm pì bà nơi Prati Việt Nam và khởi tham miền ca rất bật từ lời sát thị menu bản to pi bản ông ca sát menu bản thưa ca sắc xa spanyol máu khởi tham bật miền ca bật sát bật sẽ đầy phìp ấy xem xen chỉ bị xét cứ nơi không bật đài sừng cung Facebook sừng cung Google và hay YouTube ấy chợ đào nứng còn miền ca bật sát sẽ đầy phìp mình ao miền ca bình tranh mặt tệ đài ri cún tại căn rót tháp bị bà ở bờ Việt Nam nuôi tì chẳng hạn vừa ao bị chỉ chun chỉ tra nét đã trở chọc khum đòi xa tai mà tệ ri côn bà tự căn prati tự căn chào tham tự căn thạ được nòm ở bờ Prati Việt Nam bây chẳng từ bà chẳng dương trăm mơ bần to từ tiết thà tăng ra than lập hiệp vì giang mạch từ vinh không không pe đài prati cầm phong tại vật vô bà chỉ môi nâng chụp ngư đó cai sa hai riết tháp bát hỏi ប្រទេស ក៏ ឆ្លៀត មាន បញ្ហា ទាំង អស់ នេះ កើត ឡើង ទៅ ទៀត ធ្វើ ឲ្យ អ្នក ដឹក នាំ គឺ ហៅ ថា រវិញ មុខ បង ប្អូន ជន រុន ជាតិ មក រយៈ ពេល ចុង ក្រោយ មក នេះ រវិញ មុខ មែន តែន បាទ យើង ឃើញ ថា អ្នក ដឹក នាំ ប្រកាស ជា លំបាក ច្រើន ហើយ បាទ ពោះ រឿង កើត ឡើង អត់ ចេះ ចប់ អត់ ចេះ ហើយ សោះ បាទ មួយ ហើយ មួយ ទៀត ចឹង ទៅ បាទ ហើយ យើង ក្លែក មក ព័ត៌មាន បន្ត ដែល ខ្ញុំ ផ្ដល់ ជូន ពី ខាង ដើម មួយ ទៀត នោះ គឺ រូប ភាព លោក គ្រូ ពេទ្យ ឱប អ្នក ជំងឺ វ័យ ចំណាស់ ម្នាក់ đại bằng hai nhầm pi arom rum phơ pin chất hay thưa ai bị phục lục đốc đu lên á bà đời xa tại nẹt chấm ngư vây chấm na đại rong đời xa chấm ngư covid đập rầm buồn nắng quạt trăng từ chấm mùi bồn bọ quạt không khả nạ pe đại bồn nẹt sẽ đầy sờ lạnh mùi bồn cua xa mùi nư xa rót ẩm rịch nắng bà chỉ pe đại kể từ chụp chấm cua xa hay quạt đốc đu không chất rụp hiệp ní bằng hai ở khơi nhầm pi cái đây sờ lạnh ẩn nứt hai bằng hai ở khơi than nơi lơ bị phục lục cầm bông tầm miên rụp hiệp đôi chân này chào na bà rụp hiệp ní cứ rụp hiệp mình than mình nuôi cha mình than con khmer đã bàn clear cha chừng ai trên bị cua xa rồi bọc luôn cua xa kha cứ ấp bảy buồn nẹt anh chẳng từ bà sắp tài chia sọc nên ta cam ta cua ao run thốt tọt slot nơi không phục hẹn đầy dường na ba miền chỉ vật rồi nơi miền cua xa bong bóng sạch nhiệt hói có trở bàn sạp từ bên đa xa chùm ngư riết tháp bạc đo cài xa hà đôi chân này chỉ cao xa nông bố xông ở bong bóng chân rung chít khám ai dường thằng ơ xông mê ta prong bởi giặt ba dường chi dìm ca bia khuôn ở nơi đạch đà lại chân nháy hai chi dìm xâm át đầy chương ở bàn lọ bà xa hai nẹ đạch đăng thạc luôn ai mò bì mạch chật than mà nụ chả ơn đôi chìa bà tì bởi chung chân màn tha xa màn tha xa là riêng màn tha màn tì bệt rất có cả lại nạ đại miên màn nụ chan chan nâng xong chi dìm liêng đầy rồi bọc luôn lại bàn xa át chứ mùi alcohol, chứ mùi sập bu chứ mùi chèl chứ đám đâm bay cầm chặt mê ruột hai ca liêng tiết sau nó mình mên liêng ao tè rụi bị đầy tí cứ liêng ở bàn xa át ná bóng bóng bị thi xa nông ca liêng đáy cơ xuống sọc hạp bị bà cơ đôi chia ta màn đài sẵn công bàn thôi cạp sọp xài hói xong bóng bóng chùi
thai ra sa sok phiep khluon aing ko doich che ka top skat kom ao chmngue ning vi vi lok chou khnom sahakum jeung khoen tha nau Kampuchea jeung mien ka chlong ning akat lang nau khnom sahakum proman karanei bong bon dang hai injeung jeung che yim top skat dambei kom ao vi riek riel dal ban to teu tiet phong dae okun chompuh os lok neak dae salaing khluon aing salaing kru sa ក៏ đôi chia sẻ bản tin chết bởi những tiếng mồm phong đài trong từ tổ ban nơi Podemian thay thay bản thay em tiết mình thả Pratica Podemian chết được có Pratica Podemian an trạng chết nội tế xong bóng ổn cho subscribe channel somnang sóc nâng chui cho sinh nhạc cần đấng đồng bày từ tổ ban nơi video thay bản thay em tiết bị cả bảo chun nơi Pratica Podemian toàn hạt ca chun tài can lục nhẹ bà xong ở cún xong cột lì.